1939នៅពេលដែលសង្គ្រាមលោកលើកទី2ចាប់ផ្ដើមផ្ទុះឡើងប្រទេសចិនត្រូវបែងចែកជា3ផ្នែកមួយផ្នែកស្ថិតនៅខាងកើតក្រោមការកាន់កាប់របស់ជប៉ុនខាងលិចនិងខាងត្បូងស្ថិតនៅក្រោមការកាន់កាប់របស់កងទ័ពរដ្ឋាភិបាលជាតិនិយមគូមីនតាំងដឹកនាំដោយលោកចៀងចៃជាតិចំណែកឯពួកកុម្មុយនីស្តគ្រប់គ្រងតំបន់មួយតូចនៅប៉ៃទីយ័រជាផ្លូវការរដ្ឋាភិបាលគូមីនតាំងរបស់ចៃកៃជិកនិងឧទាមកុម្មុយនីស្តរបស់ម៉ៅសេតុងគឺជាសម្ព័ន្ធមិត្តនឹងគ្នាក៏ប៉ុន្តែសម្ព័ន្ធភាពនេះធ្វើឡើងដោយសារតែកលតិស័កតម្រូវតែប៉ុណ្ណោះគឺដើម្បីប្រយុទ្ធប្រឆាំងនឹងការឈ្លានពានរបស់ជប៉ុនហើយវាក៏ជាសម្ព័ន្ធភាពដែលមានតែឈ្មោះផងដែរដោយនៅក្នុងភាពពិតជាក់ស្ដែងរដ្ឋាភិបាលជាតិនិយមនិងក្រុមកុម្មុយនីស្តគឺជាគូសត្រូវស៊ីសាក់ខុសឈាមនឹងគ្នាអ្នកក្រុមអំណងសង្គ្រាមលោកលើកទី2បកកុម្មុយនីស្តចិនមានកងទ័ពប្រមាណជា1លានអ្នកនិងគ្រប់គ្រងដែនដីដែលមានប្រជាជនប្រមាណជា100លានអ្នកបកកុម្មុយនីស្តក្រោមការដឹកនាំរបស់ម៉ៅសេតុងបានគ្រប់គ្រងដែនដីរបស់ខ្លួនដោយប្រើវិធីក្តៅផងនិងត្រជាក់ផងវិធីក្តៅគឺតាមរយៈការដាក់ចេញនូវវិន័យយ៉ាងតឹងរ៉ឹងអមដោយការដាក់ទោសយ៉ាងធ្ងន់ធ្ងរចំពោះអ្នកល្មើសនូវវិន័យចំណែកឯវិធីត្រជាក់គឺការអប់រំបំពាក់បំពន់មនោគមវិជ្ជាឲ្យប្រជាជនចេះលះបង់ផលប្រយោជន៍ផ្ទាល់ខ្លួនដើម្បីបកនិងដើម្បីរដ្ឋវិធីដឹកនាំនេះបូករួមជាមួយនឹងភាពវៃឆ្លាតខាងយុទ្ធសាស្ត្រតបនិងនយោបាយរបស់ម៉ៅសេតុងព្រមទាំងភាពបដិបដិក្នុងការប្រយុទ្ធប្រឆាំងនឹងការឈ្លានពានរបស់ជប៉ុនបានធ្វើឲ្យបកកុម្មុយនីស្តចិនទទួលបាននូវការគាំទ្រពីសំណាក់ប្រជាជនព្រមទាំងតេទៀងយុវជនក្មេងៗរាប់ម៉ឺនអ្នកឲ្យចូលជាសមាជិកបកក្រឡេកមើលទៅកម្លាំងតបរបស់ចៅខេត្តជាតិវិញផ្ទៃត្បិតតែទទួលបានលើចំនួនយ៉ាងច្រើនសន្ធឹកសន្ធាប់ពីសំណាក់សហរដ្ឋអាមេរិកនិងមានចំនួនកងទ័ពច្រើនក៏ប៉ុន្តែច្រើនតែចំនួនដោយខ្វះគុណភាពមេដឹកនាំកងទ័ពត្រូវបានតែងតាំងឡើងតែទៅតាមខ្សែតាមបពុដោយមិនខ្វល់ពីសមត្ថភាពហើយអំពើពុករលួយបានកាត់មានឡើងពីពេញនៅក្នុងជួរមេដឹកនាំកងទ័ពមេតបភាគច្រើនរបស់ចៅខេត្តជាតិបាននាំគ្នាបំផង់ចំនួនកូនទាហានព្រមទាំងបានកាត់យករបបរបស់កូនទាហានយកទៅលក់នៅទីផ្សារងងឹតដល់ទឹកឲ្យកងទ័ពដែលនៅតាមសមរភូមិត្រូវខ្វះស្បៀងនិងខ្វះគ្រូសុខាភិបាលហើយត្រូវបាត់បង់ស្មារតីប្រយុទ្ធជាទូទៅគេសង្កេតឃើញថាទាហានរបស់ចាងកាជិតត្រូវស្លាប់និងធ្លាក់ចុះទន់ខ្សោយដោយសារតែការខ្វះស្បៀងមានជំងឺច្រើនជាងការស្លាប់ដោយត្រូវគ្រាប់កំភ្លើងរបស់សត្រូវសូម្បីតែមន្ត្រីជាន់ខ្ពស់របស់សាររដ្ឋអាមេរិកដែលជាសម្ព័ន្ធមិត្តរបស់ចាងកាជិតនោះក៏ធ្លាប់បានរីកគុណចាងកាជិបដែរថាជាមេដឹកនាំដែលគិតតាមពីអំណាចផ្ទាល់ខ្លួននិងពីចំនួនជាមួយនឹងពួកកុម្មុយនីស្តច្រើនជាងគិតពីការប្រយុទ្ធប្រឆាំងនិងអំពើឈ្លានពានរបស់ជប៉ុននៅក្រៅសង្គ្រាមលោកលើកទី2នៅពេលដែលជប៉ុនត្រូវទទួលបរាជ័យហើយត្រូវដកខ្លួនថយចេញពីចិនសហរដ្ឋអាមេរិកចាប់ផ្ដើមបារម្ភខ្លាចសង្គ្រាមស៊ីវិលរវាងរដ្ឋាភិបាលចាងកែឈិតនិងក្រុមឧទាមកុម្មុយនីស្តត្រូវផ្ទុះឡើងវិញក៏បានបញ្ជូនមន្ត្រីយោធាកម្ពុជាម្នាក់គឺឧត្តមសេនីយ៍ចកស្មាក់ឆោឲ្យទៅចិនដើម្បីព្យាយាមសម្របសម្រួលជម្លោះរវាងភាគីទាំងពីរក៏ប៉ុន្តែបេសកកម្មនេះត្រូវទទួលបរាជ័យហើយនៅឆ្នាំ1947សង្គ្រាមស៊ីវិលក៏បានឆាប់ឆេះឡើងយ៉ាងសន្ធោសន្ធៅនៅពេលនោះសហរដ្ឋអាមេរិកធ្វើបាត់តែមិនចូលចិត្តការដឹកនាំរបស់ចាងកែឈិតក៏ប៉ុន្តែនៅតែសុខចិត្តផ្តល់ជំនួយយោធារាប់ពាន់លានដុល្លារដល់រដ្ឋាភិបាលគូមីនតាំង
ដើម្បីធ្វើយ៉ាងណាទប់ស្កាត់កម្ពុជាត្រូវធាក់ទៅក្រោមការគ្រប់គ្រងរបស់បកកុម្មុយនីស្តចិនដែលនៅពីនោះទទួលបានជំនួយពីសហភាពសូវៀតបើគេពិនិត្យមើលទៅលើតុល្យភាពនៃកម្លាំងនៅក្នុងសង្គ្រាមស៊ីវិលនេះគេឃើញថាកងទ័ពរបស់រដ្ឋាភិបាលគូមីនតាំងមានចំនួនច្រើនជាងកងកម្លាំងឧទ្ទិមកុម្មុយនីស្តដល់ទៅ4ដងគឺទីហេតុរដ្ឋាភិបាលមាន4លានអ្នកចំណែកឯកម្លាំងឧទ្ទិមកុម្មុយនីស្តមានតែ1លានអ្នកប៉ុណ្ណោះហើយគ្រឿងស្បៀងរបស់កងទ័ពរដ្ឋាភិបាលគូមីនតាំងនោះក៏ទីសោតក៏មានច្រើននឹងទំនើបជាងដោយសារតែមានជំនួយពីសហរដ្ឋអាមេរិកក៏ប៉ុន្តែបើទោះបីជាយ៉ាងនេះក៏ដោយកងទ័ពរបស់ចាងកែជិតដែលខ្វះវិន័យហើយមានតបគ្មានសមត្ថភាពត្រូវទទួលបរាជ័យជាបន្តបន្ទាប់នៅក្នុងសមរភូមិនៅឆ្នាំ1948កងកម្លាំងរបស់ម៉ាស៊ីតុងបានវាយដណ្ដើមកាន់កាប់តំបន់ម៉ាន់ឈូរីដែលបានចាប់ខ្លួនទាហានរបស់រដ្ឋាភិបាលប្រមាណជា40,000នាក់ដែលសុទ្ធសឹងតែជាទាហានឆ្នើមប្រដាប់ទៅដោយខ្សែពីវុធទំនើបទំនើបប៉ុន្មានខែក្រោយមកទៀតកងទ័ពរដ្ឋាភិបាលមួយក្រុមផ្សេងទៀតដែលមានគ្នាជាង40,000នាក់ត្រូវបានក្រុមឧទ្ទិមកុម្មុយនីស្តធ្វើការឡោមព័ទ្ធជុំជិតសាជាថ្មីម្ដងទៀតហើយនៅពេលនោះបានបារម្ភខ្លាចទាហានទាំងអស់នេះរួមទាំងគ្រឿងសិវិវត្តទំនើបទំនើបរបស់ពួកគេត្រូវក្រុមកុម្មុយនីស្តចាប់បានដោយការពីនឹងម៉ាន់ឈូរីចាងកៃជិតក៏មានគម្រោងប្រើយន្តហោះចម្បាំងដើម្បីទម្លាក់គ្រាប់បែកកំទេចទីតាំងទ័ពរបស់ខ្លួនឯងផ្ទាល់ដូច្នេះពីគម្រោងនេះកងទ័ពដែលស្ថិតនៅក្រោមការឡោមព័ទ្ធក៏សុខចិត្តទម្លាក់អាវុធហើយចុះចូលជាមួយនឹងក្រុមឧទ្ទិមកុម្មុយនីស្តចាប់តាំងពីពេលនោះមកតលយាភិបកំឡុងទ័ពក៏ត្រូវអៀងកាន់តែខ្លាំងទៅខាងបកកុម្មុយនីស្តចិននៅក្នុងពេលជាមួយគ្នានោះរដ្ឋាភិបាលសាធារណរដ្ឋចិនរបស់ចាងកៃជិកក៏ធ្លាក់ចុះទុនខ្សោយខាងផ្នែកនយោបាយយ៉ាងខ្លាំងផងដែរដោយបាត់បង់លើការគ្រប់គ្រងពីសំណាក់ប្រជាជនជាទូទៅក្រៅពីបញ្ហាពុករលួយដែលកើតមានស៊ីរូងនៅគ្រប់ចំណថ្នាក់ក្នុងជួររដ្ឋាភិបាលប្រជាប្រិយភាពរបស់ចាងកៃជិកត្រូវធ្លាក់ចុះខ្លាំងដោយមកពីអសមត្ថភាពក្នុងការគ្រប់គ្រងសេដ្ឋកិច្ចជាពិសេសគឺបញ្ហាអតិផរណាគេឃើញថាចាប់តាំងពីចប់សង្គ្រាមលោកលើកទី2រហូតដល់ពាក់កណ្ដាលឆ្នាំ1948តម្លៃទំនិញសពសារពើនៅចិនមានការកើនឡើង 1:67 ហើយគ្រាន់តែក្នុងរយៈពេល6ខែចុងក្រោយនៃឆ្នាំ1948តម្លៃទំនិញដែលស្ថិតនៅក្នុងតំបន់គ្រប់គ្រងរបស់ចាងកែជិតបានកើនឡើងរហូតដល់ទៅ 35,000 ដងហើយលុយវិញត្រូវធ្លាក់ចុះថោកដូចក្រដាសនៅខែមេសាឆ្នាំ1949កងទ័ពឧទ្ទិមកុម្មុយនីស្តបានវាយចូលកាន់កាប់ទីក្រុងណានជីងដែលជារដ្ឋធានីរបស់សាធារណរដ្ឋចិនហើយចាងកៃជិកនៅរដ្ឋាភិបាលគូមីនតាំងក៏បានរត់ភៀសខ្លួនទៅតាមមូលដ្ឋាននៅខ្វាងតុងរួចហើយទៅស៊ីឈួនមុននឹងរត់ភៀសខ្លួនទៅកាន់កោះតៃវ៉ាន់ដែលនាំទៅជាមួយនឹងមន្ត្រីកងទ័ពព្រមទាំងសាច់ញាតិប្រមាណជា7,000,000ចិនដីគោកទាំងមូលត្រូវធ្លាក់ក្រោមការគ្រប់គ្រងរបស់បកកុម្មុយនីស្តចិនហើយនៅថ្ងៃទី1ខែតុលាឆ្នាំ1949ម៉ៅសេតុងបានប្រកាសបង្កើតសាធារណរដ្ឋប្រជាមានិតចិនដែលបានរើរដ្ឋាភិបាលពីណានជិងទៅតាំងនៅប៉េកាំងនៅឯកោះតៃវ៉ាន់ឯនោះវិញចាងកៃជិកបានប្រកាសយកក្រុងតៃប៉ិជារដ្ឋាភិបាលបណ្ដោះអាសន្នរបស់សាធារណរដ្ឋចិនហើយបន្តអះអាងថារដ្ឋាភិបាលរបស់លោកគឺនៅតែជារដ្ឋាភិបាលស្របច្បាប់ទាំងគត់របស់ប្រទេសចិនតែមួយThank you.
ធារណរដ្ឋប្រជាមានិតចិនត្រូវបានម៉ៅសេទុងប្រកាសបង្កើតឡើងនៅទីក្រុងប៉េកាំងនៅថ្ងៃទី1ខែតុលាឆ្នាំ1949គឺក្រោមពីបានបណ្ដេញរដ្ឋាភិបាលគូមីនតាំងរបស់ចាងកែឈៀបឲ្យធ្លាក់ពីអំណាចហើយរត់ទៅបង្កើតរដ្ឋាភិបាលនិរទេសនៅឯកោះតៃវ៉ាន់ការឡើងមកកាន់អំណាចរបស់បកគូមីនចិនបានកាត់ឡើងដោយសារតែចរន្ត3នៃសាធារណមតិចិនដែលវិញបញ្ចូលគ្នាទី1គឺចលនាជាតិនិយមប្រឆាំងនឹងបរទេសដែលបានកាត់មានឡើងនៅក្នុងប្រទេសចិនចាប់តាំងពីសង្គ្រាមអភិជននៅអំឡុងសតវត្សទី19ទី2គឺការចងអាជាតិរវាងវណ្ណៈខ្ពស់ទាបជាពិសេសគឺរវាងវណ្ណៈកសិករនិងវណ្ណៈអភិជនម្ចាស់ដីចរន្តទី3គឺការខឹងសម្បាររបស់ប្រជាជនទូទៅគ្រប់វណ្ណៈទាំងអស់ចំពោះអំពើពុករលួយនិងអសមត្ថភាពរបស់រដ្ឋាភិបាលគូមីនតាំងដឹកនាំដោយចាងកៃឆេកនៅក្រោមការដឹកនាំរបស់បកគូមីនីសប្រជាជនចិនទាំងអស់ត្រូវបានគេបែងចែកជាវណ្ណៈកសិករវណ្ណៈមជ្ឈមនិងវណ្ណៈអភិជនម្ចាស់ដីហើយរដ្ឋាភិបាលគូមីនីសចិនតែងតែរៀបចំឲ្យមានកិច្ចប្រជុំជាសាធារណៈដើម្បីបាក់ឲ្យវណ្ណៈកសិករធ្វើការរិះគន់ពួកអភិជនព្រមទាំងដាក់សម្ពាធឲ្យពួកគេសារភាពនូវទោសកំហុសពីអតីតកាលឬបោះបង់នៅដេកធ្លីឬក៏ទ្រព្យសម្បត្តិផ្សេងទៀតដើម្បីយកទៅដាក់ជាសម្បត្តិរួមនៅក្នុងចន្លោះពីឆ្នាំ1949ទៅដល់ឆ្នាំ1957ដេកធ្លីកសិកម្មទាំងអស់នៅក្នុងប្រទេសចិនត្រូវបានរដ្ឋាភិបាលកុម្មុយនីស្តរៀបចំដាក់ឲ្យទៅជាសម្បត្តិរួមឬក៏ដាក់ឲ្យស្ថិតនៅក្រោមការគ្រប់គ្រងរបស់សមូហភាពដែលគេឲ្យឈ្មោះថាក្រុមសាមគ្គីបង្កមកខាន់ផលហើយផលដែលក្រុមសាមគ្គីនេះផលិតបានគេត្រូវកាត់ទៅឲ្យរដ្ឋពី 5% ទៅ 10% សកម្មភាពសេដ្ឋកិច្ចនៅតាមទីក្រុងវិញក៏ត្រូវបានដាក់ឲ្យស្ថិតនៅក្រោមការគ្រប់គ្រងរបស់បកកុម្មុយនីស្តផងដែរដោយគ្រប់សហគ្រាសឯកជនទាំងអស់ត្រូវរដ្ឋាភិបាលកុម្មុយនីស្តយកមកដាក់ធ្វើជាកម្មសិទ្ធិរបស់រដ្ឋហើយរដ្ឋសកម្មភាពរុស្ស៊ីជាលក្ខណៈឯកជនទាំងអស់ត្រូវដាក់ឲ្យនៅក្រៅច្បាប់អ្នកចំនួនណាដែលសុខចិត្តសហការជាមួយនឹងបកកុម្មុយនីស្តត្រូវបានរក្សាឲ្យនៅកាន់អំណាចនៅក្នុងក្រុមហ៊ុនរបស់ពួកគេដដែលក៏ប៉ុន្តែនៅក្នុងឋានៈជាបុគ្គលិករបស់រដ្ឋចំណែកអ្នកជំនួយដែលមិនព្រមសហការជាមួយនឹងបកកុម្មុយនីស្តត្រូវប្រឈមមុខនឹងការដាក់ទោសហើយខ្លះក៏ត្រូវបង្ខំចិត្តរត់ចោលផ្ទះសម្បែងចោលទ្រព្យសម្បត្តិដោយរត់ភៀសខ្លួនចេញទៅតៃវ៉ាន់ឬក៏កោះហុងកុងនិយាយពីទំនាក់ទំនងក្រៅប្រទេសវិញសាធារណរដ្ឋប្រជាមានិតចិនរបស់ម៉ៅសេទុងមានទំនាក់ទំនងយ៉ាងជិតស្និទ្ធជាមួយនឹងសហភាពសូវៀតដែលជាប្រទេសកុម្មុយនីស្តដូចគ្នានៅដើមឆ្នាំ1950ម៉ៅសេទុងដែលជាលេខាបកនិងជូអិនឡាយដែលជានាយករដ្ឋមន្ត្រីបានធ្វើដំណើរទៅកាន់ទីក្រុងមូស្គូដើម្បីចរចាចុះសន្ធិសញ្ញាមិត្តភាពជាមួយនឹងសហភាពសូវៀតតាមរយៈសន្ធិសញ្ញាមិត្តភាពនេះសាធារណរដ្ឋប្រជាមានិតចិនទទួលបាននូវជំនួយជាច្រើនពីសំណាក់សហភាពសូវៀតយុវជនចិនប្រមាណជា20,000នាក់បានទទួលអាហារូបករណ៍ដើម្បីទៅរៀននៅសូវៀតចំណែកឯសាស្ត្រាចារ្យនិងវិស្វករសូវៀតប្រមាណជា10,000នាក់ត្រូវបានបញ្ជូនឲ្យមកបង្រៀននិងផ្ដល់ប្រឹក្សាដល់អ្នកជំនាញចិននៅក្នុងការសាងសង់ផ្លូវថ្នល់ស្ពានទំនប់និងរោងចក្រជាដើមសម្រាប់សហរដ្ឋអាមេរិកវិញការឡើងកាន់អំណាចរបស់ពួកកុម្មុយនីស្តនៅក្នុងប្រទេសចិនគឺជាបរាជ័យដ៏ធំមួយនៃនយោបាយការបរទេសអាមេរិកនៅក្នុងសម័យកាលនោះក៏ប៉ុន្តែមកទោះបីជាយ៉ាងនេះក៏ដោយរដ្ឋការរបស់លោក Harry Truman បានទីនៅក្នុងសន្និដ្ឋានមួយថារដ្ឋាភិបាលសាធារណរដ្ឋដឹកនាំដោយចាងកៃឆេកបានបាត់បង់ការគ្រប់គ្រងទាំងស្រុងពីសំណាក់ប្រជាជនចិនដូច្នេះ
រដ្ឋាភិបាលនេះមិនស័ក្តិសមនឹងបន្តទទួលជំនួយពីអាមេរិកតទៅទៀតនោះទេនៅឆ្នាំ1950កងទ័ពកុម្មុយនីស្តចិនរបស់ម៉ៅសេតុងរៀបចំប្រុងប្រៀបខ្លួនដើម្បីវាយលុកទៅលើកោះតៃវ៉ាន់ក្នុងគោលដៅកំទេចរដ្ឋាភិបាលរបស់ចាងកៃឈិកឈានទៅបញ្ចប់សង្គ្រាមស៊ីវិលឲ្យបានជាស្ថាពរនៅពេលនោះរដ្ឋាភិបាលក្រុងវ៉ាស៊ីនតោនបានកំណត់ថាអាមេរិកនឹងលែងលុកដៃចូលទៅក្នុងសង្គ្រាមស៊ីវិលនេះតទៅទៀតហើយដោយចង់ទុកឲ្យតៃវ៉ាន់ប្រឈមមុខជាមួយនឹងចិនកុម្មុយនីស្តតែម្នាក់ឯងក៏ប៉ុន្តែអ្វីៗត្រូវផ្លាស់ប្ដូរទាំងអស់នៅពេលដែលសង្គ្រាមកូរ៉េផ្ទុះឡើងនៅខែមិថុនាឆ្នាំ1950នៅក្នុងរយៈពេល3ឆ្នាំគឺពីឆ្នាំ1950ដល់ឆ្នាំ1953កងទ័ពអាមេរិកនិងកងទ័ពកុម្មុយនីស្តចិនត្រូវប្រឈមមុខដាក់គ្នាដោយផ្ទាល់នៅក្នុងសមរភូមិក្នុងសង្គ្រាមកូរ៉េដោយនៅពេលនោះអាមេរិកគ្រប់គ្រងកូរ៉េខាងត្បូងចំណែកឯចិនវិញគ្រប់គ្រងកូរ៉េខាងជើងនៅពេលនោះបកកុម្មុយនីស្តចិនគិតថាអាមេរិកចង់យកសង្គ្រាមកូរ៉េមកធ្វើជាលេសដើម្បីចូលឈ្លានពានចិនក្នុងគោលដៅផ្ដួលរំលំរបបកុម្មុយនីស្តហើយនាំចាំងកែជាតិមកកាន់អំណាចវិញចំណែកឯសហរដ្ឋអាមេរិកវិញគិតថាសង្គ្រាមកូរ៉េនេះគឺផ្ទុះឡើងដោយសារតែចិនជាអ្នកដឹកនាំឆ្លងឡើងនៅក្នុងគោលដៅពង្រីកឥទ្ធិពលកុម្មុយនីស្តនៅក្នុងតំបន់ដូច្នេះសម្រាប់អាមេរិកចិនកុម្មុយនីស្តគឺជាគ្រោះថ្នាក់ដ៏ចម្បងមួយចំពោះចលនាប្រជាធិបតេយ្យនៃប្លុកសេរីហើយដូច្នេះហើយបានជានៅពេលដែលសង្គ្រាមកូរ៉េចាប់ផ្ដើមផ្ទុះឡើងលោកប្រធានាធិបតីអាមេរិក Harry Truman បានបញ្ជូនកងទ័ពជើងទឹកអាមេរិកប្រចាំតំបន់អាស៊ីប៉ាស៊ីហ្វិកឲ្យទៅឈរជើងនៅច្រកសមុទ្រដែលនៅចន្លោះរវាងតៃវ៉ាន់និងចិនដីគោកដោយបានផ្លាស់ប្ដូរទាំងស្រុងនៅនយោបាយដែលបានដាក់ចេញពីមុនដែលថាអាមេរិកនឹងលែងលោកដៃធ្វើអន្តរាគមន៍នៅក្នុងសង្គ្រាមស៊ីវិលរវាងចិនកុម្មុយនីស្តនិងចិនតៃវ៉ាន់គិតជារួមទៅគេឃើញថាសង្គ្រាមកូរ៉េគឺជាចំណុចរបត់ដ៏សំខាន់មួយដែលកំណត់អនាគតនៃទំនាក់ទំនងរវាងចិននិងអាមេរិកនៅក្នុងរយៈពេលរាប់ទសវត្សរ៍ក្រោយៗមកទៀតនៅក្នុងរយៈពេល30ឆ្នាំក្រោយសង្គ្រាមកូរ៉េសហរដ្ឋអាមេរិកបានបដិសេធមិនទទួលស្គាល់រដ្ឋាភិបាលនៃសាធារណរដ្ឋប្រជាមានិតចិនព្រមទាំងបានហាមឃាត់ពលរដ្ឋអាមេរិកមិនឲ្យធ្វើដំណើរឬធ្វើការរកស៊ីអ្វីទាំងអស់ជាមួយនឹងចិនដីគោកសម្រាប់អាមេរិករដ្ឋាភិបាលស្របច្បាប់របស់ចិនមានតែមួយគត់គឺរដ្ឋាភិបាលរបស់លោកចាងកែឈិតនៅតៃវ៉ាន់ដែលត្រូវបានគេប្រកាសឲ្យកាន់កាប់អាសនៈជាដំណាប្រទេសចិននៅក្នុងក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិមានដឹកនាំបកកុម្មុយនីស្តចិនវិញបានកំណត់ថាសហរដ្ឋអាមេរិកដែលកាលពីក្នុងអំឡុងសង្គ្រាមលោកលើកទី2ធ្លាប់តែជាសម្ព័ន្ធមិត្តនឹងគ្នាក្នុងការប្រយុទ្ធតទល់នឹងជប៉ុននោះឥឡូវនេះគឺបានក្លាយទៅជាសត្រូវដ៏ធំបំផុតរបស់ចិនទៅវិញ